មនុស្សចាស់ម្នាក់ធ្លាប់និយាយថាកាលនៅក្មេងខ្ញុំគិតថាលុយគឺជាអ្វីអ្វីទាំងអស់ប៉ុន្តែពេលខ្ញុំចាស់ខ្ញុំទើបដឹងថាពេលវេលាមានតម្លៃជាងលុយទៅទៀតមនុស្សជាច្រើនចំណាយសុខភាពដើម្បីរកលុយហើយចុងក្រោយចំណាយលុយដើម្បីទិញសុខភាពមកវិញមនុស្សចាស់ក៏បាននិយាយទៀតថាកុំខំប្រកួតជាមួយអ្នកដទៃចូលប្រកួតជាមួយខ្លួនឯងកាលពីម្សិលមិញព្រោះមនុស្សតែងតែមានអ្នកដែលពូកែជាងអ្នកនិងមានអ្នកដែលមិនទាន់ដល់អ្នកផងដែរកុំខឹងមនុស្សដោយសារពាក្យសម្ដីមួយម៉ាត់ មនុស្សខ្លះនិយាយដោយមិនគិតតែបើអ្នកយកវាទៅគិតគ្រប់រឿងអ្នកនឹងក្លាយជាអ្នកដែលឈឺចាប់ជាងគេពេលខ្លះការនៅស្ងៀមគឺជាចម្លើយដ៏ល្អបំផុតមនុស្សចាស់និយាយថាកុំប្រញាប់សម្រេចចិត្តនៅពេលអ្នកកំពុងខឹងហើយកុំសន្យានៅពេលអ្នកកំពុងរំភើបអារម្មណ៍អាចផ្លាស់ប្ដូរបានប៉ុន្តែផលវិបាកអាចនៅជាមួយអ្នកអស់រយៈពេលយូរកុំមើលស្រាលមនុស្សណាម្នាក់មនុស្សដែលអ្នកមើលរំលងថ្ងៃនេះអាចជាអ្នកដែលជួយអ្នកនៅថ្ងៃស្អែកការគោរពមិនត្រូវចំណាយលុយទេ ប៉ុន្តែវាអាចនាំមកនូវទំនាក់ទំនងល្អពេញមួយជីវិតបើអ្នកចង់ដឹងពីចរិតពិតរបស់មនុស្សម្នាក់កុំមើលពេលគាត់ជោគជ័យចូលមើលពេលគាត់បរាជ័យព្រោះនៅពេលនោះអត្តចរិតពិតនឹងបង្ហាញចេញមនុស្សចាស់មិនខ្លាចភាពស្ងប់ស្ងាត់ទេពួកគេដឹងថាការនៅម្នាក់ឯងមិនមែនជាភាពឯកោតែជាពេលវេលាសម្រាប់ស្គាល់និងអភិវឌ្ឍខ្លួនឯងកុំចំណាយពេលពន្យល់ខ្លួនឯងទៅកាន់មនុស្សដែលមិនចង់យល់អ្នកមិនថាអ្នកនិយាយបានល្អប៉ុណ្ណាអ្នកដែលមិនចង់ស្ដាប់នៅតែមិនស្ដាប់ដូច្នេះ ទុកពេលនោះដើម្បីអភិវឌ្ឍខ្លួនប្រសើរជាងកំហុសធំបំផុតមិនមែនជាការបរាជ័យទេតែជាការភ័យខ្លាចរហូតមិនហ៊ានចាប់ផ្ដើមមនុស្សចាស់ជាច្រើនសោកស្ដាយមិនមែនដោយសាររឿងដែលពួកគេបានធ្វើប៉ុន្តែដោយសាររឿងដែលពួកគេមិនដែលហ៊ានធ្វើចូលរៀនស្ដាប់ឲ្យបានច្រើននិយាយឲ្យបានតិចព្រោះអ្នកអាចរៀនបានច្រើនពីការស្ដាប់ប៉ុន្តែអ្នកមិនអាចរៀនអ្វីថ្មីបានទេនៅពេលអ្នកនិយាយគ្រប់ពេលកុំរត់តាមការទទួលស្គាល់ពីអ្នកដទៃបើអ្នករស់ដើម្បីផ្គាប់ចិត្តគេអ្នកនឹងអស់កម្លាំងពេញមួយជីវិត ចូលរស់ស្របតាមតម្លៃដែលអ្នកជឿជាក់មនុស្សចាស់ធ្លាប់និយាយថាកុំប្រញាប់វាយតម្លៃមនុស្សអ្នកមិនដឹងទេថាពួកគេបានឆ្លងកាត់អ្វីខ្លះមនុស្សខ្លះញញឹមនៅខាងក្រៅប៉ុន្តែកំពុងប្រយុទ្ធជាមួយការឈឺចាប់នៅខាងក្នុងដូច្នេះចូលមានចិត្តអាណិតមុននឹងរិះគន់នរណាម្នាក់មនុស្សចាស់ក៏បានប្រាប់ទៀតថាកុំចំណាយពេលជាមួយមនុស្សដែលមិនឲ្យតម្លៃអ្នកពេលវេលាគឺជារបស់មានតម្លៃបើអ្នកផ្ដល់វាឲ្យមនុស្សខុសអ្នកនឹងបាត់បង់អ្វីដែលមិនអាចទិញបានមកវិញនៅពេលអ្នកមានជោគជ័យ កុំភ្លេចមនុស្សដែលបានជួយអ្នកនៅថ្ងៃដែលអ្នកមិនទាន់មានអ្វីការដឹងគុណគឺជាទ្រព្យសម្បត្តិដែលធ្វើឲ្យមនុស្សកាន់តែមានតម្លៃមិនថាគាត់មានលុយប្រមាណក៏ដោយមនុស្សចាស់មិនខ្លាចការចាប់ផ្ដើមថ្មីទេពួកគេខ្លាចការរស់នៅដោយគ្មានន័យរាល់ថ្ងៃថ្មីគឺជាឱកាសថ្មីដើម្បីកែប្រែអ្វីដែលខុសនិងធ្វើឲ្យថ្ងៃស្អែកប្រសើរជាងថ្ងៃនេះមនុស្សចាស់តែងតែនិយាយថាកុំរងចាំឲ្យជីវិតល្អឥតខ្ចោះទើបចាប់ផ្ដើមរីករាយចូលរៀនស្វែងរកសេចក្តីសុខនៅក្នុងរឿងតូចៗ ព្រោះនៅថ្ងៃណាមួយអ្នកនឹងងាកមើលក្រោយហើយដឹងថារឿងតូចៗទាំងនោះគឺជាផ្នែកដ៏ស្រស់ស្អាតនៃជីវិតមនុស្សចាស់ធ្លាប់និយាយថាមនុស្សដែលមានប្រាជ្ញាពិតមិនចាំបាច់ឈ្នះការឈ្លោះគ្រប់ដងទេពេលខ្លះការដើរចេញគឺជាជ័យជំនះដ៏ធំបំផុតព្រោះសន្តិភាពក្នុងចិត្តមានតម្លៃជាងការឈ្នះមួយពេលកុំអន់ចិត្តនៅពេលគ្មានអ្នកណាជឿលើអ្នកមុនពេលដើមឈើផ្ដល់ម្លប់វាក៏ធ្លាប់គ្រាន់តែជាគ្រាប់ពូជដែលគ្មានអ្នកណាចាប់អារម្មណ៍ដែរចូលបន្តលូតលាស់ ហើយពេលវេលានឹងបង្ហាញតម្លៃរបស់អ្នកមនុស្សចាស់មិនវាស់ភាពជោគជ័យត្រឹមលុយទេពួកគេវាស់វាតាមសន្តិភាពក្នុងចិត្តបើអ្នកមានលុយតែគេងមិនលក់អ្នកមិនទាន់ក្លាយជាអ្នកមានពិតប្រាកដនៅឡើយទេកុំខ្ជះខ្ជាយពេលវេលាព្យាយាមផ្លាស់ប្ដូរមនុស្សដែលមិនចង់ផ្លាស់ប្ដូរចំណាយពេលនោះដើម្បីផ្លាស់ប្ដូរខ្លួនឯងព្រោះនៅពេលអ្នកកាន់តែប្រសើរជីវិតរបស់អ្នកក៏នឹងផ្លាស់ប្ដូរតាមដែរមនុស្សចាស់ធ្លាប់ប្រាប់ថាមិត្តល្អម្នាក់មានតម្លៃជាងមិត្តរាប់រយនាក់ដែលមានតែនៅពេលអ្នកជោគជ័យ ចូលរក្សាមនុស្សដែលនៅជាមួយអ្នកពេលអ្នកមិនមានអ្វីសោះកុំអួតអំពីអ្វីដែលអ្នកមានជីវិតអាចផ្លាស់ប្ដូរបានគ្រប់ពេលថ្ងៃនេះអ្នកអាចនៅខ្ពស់ថ្ងៃស្អែកអ្នកអាចនៅទាបដូច្នេះភាពរាបសារគឺជាគ្រឿងអលង្ការដែលមិនចាស់មនុស្សចាស់តែងតែនិយាយថាកុំរត់តាមភាពល្អឥតខ្ចោះចូលរត់តាមការរីកចម្រើនព្រោះមនុស្សដែលប្រសើរឡើងបន្តិចរាល់ថ្ងៃនឹងទៅដល់គោលដៅមុនអ្នកដែលរងចាំថ្ងៃល្អឥតខ្ចោះមនុស្សខ្លះចង់ផ្លាស់ប្ដូរពិភពលោកប៉ុន្តែភ្លេចផ្លាស់ប្ដូរខ្លួនឯង មនុស្សចាស់និយាយថាបើអ្នកចង់ឲ្យពិភពលោកល្អជាងមុនចូលចាប់ផ្ដើមពីខ្លួនអ្នកជាមុនសិនហើយមានពាក្យមួយដែលមនុស្សចាស់ចូលចិត្តនិយាយបំផុតជីវិតមិនមែនជាការប្រណាំងអ្នកមិនចាំបាច់ដើរលឿនជាងគេអ្នកគ្រាន់តែកុំឈប់ដើរដរាបណាអ្នកនៅតែបន្តអ្នកនៅតែខិតជិតគោលដៅជារៀងរាល់ថ្ងៃ។